របៀបយករូបភាពធម្មតាធម្មតាបែបនេះបំលែងចេញជារូបភាពដែលស្អាតស្អាតបែបនេះជាមួយនឹងកម្មវិធី AI ចង់ដឹងពីរបៀបធ្វើ Like និង Share ម្នាក់មួយទៅទស្សនាវីដេអូពេញជាមួយខ្ញុំទាំងអស់គ្នា សួស្តីបងប្អូនអរគ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបក្នុងការបង្កើតរូបភាពស្អាតៗបែបនេះជាមួយនឹងកម្មវិធី AI ដោយយើងគ្រាន់តែយករូបគំរូដើមរបស់យើងធម្មតាធម្មតាគឺនឹងអាចបង្កើតរូបភាពស្អាតបែបនេះនេះគឺជារូបភាពដើមរបស់ខ្ញុំហើយមានផលិតផលពីរមុខនេះមាន BB cream ហើយនិង serum មុខ TGN អញ្ចឹងនេះគឺជារូប model របស់យើងអញ្ចឹងខ្ញុំនឹងបង្ហាញពីគន្លឹះខ្លីៗតាមលំដាប់បណ្ដោយងាយយល់បងប្អូនអាចអនុវត្តបាន100%តែម្ដងអញ្ចឹងនេះគឺជារូបគំរូដើម្បីយកមកធ្វើការជា reference សម្រាប់យើងយករូបអស់ហ្នឹងយកមកដើម្បីធ្វើជា model របស់យើងដើម្បីយើងយើង generate មកចេញមករូបបានស្អាតបែបនេះអញ្ចឹងណាអញ្ចឹងមុននឹងបន្តវីដេអូសូមបងប្អូនជួយចុច like ចុច subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅវីដេអូក្រោយៗទៀតអញ្ចឹងឥឡូវយើងចាប់ផ្ដើមពី